បុណ្យមាឃបូជាមានអត្ថន័យថាគឺជាកម្មវិធីបុណ្យមួយរបស់ពុទ្ធសាសនិកជនរបស់អ្នកកាន់ព្រះពុទ្ធសាសនាដែលតែងប្រារព្ធធ្វើនៅក្នុងថ្ងៃពេញបូណ៌មីខែមាឃឲ្យទៅដល់ថ្ងៃពេញបូណ៌មីខែមាឃគេនាំគ្នារៀបចំធ្វើបុណ្យនឹងទាំងព្រះសង្ឃទាំងគ្រហស្ថគឺការគោរពបូជាការថ្វាយការប្រគេនការធ្វើបុណ្យសូត្ររំលឹកនឹកដល់កក្រឹកកក្រែងក្នុងកម្មវិធីបុណ្យនឹងប្ររព្ធនៅក្នុងខែមាឃបានហៅថាមាឃបូជាណាអង្គម្ចាស់សូមនិមន្តជ្រាបកណាសត្វហុមាឃបូជានេះមានអត្ថន័យមកប៉ុណ្ណេះចង់បញ្ជាក់បន្ថែមទៀតថាតើពាក្យបូជានឹងមានអត្ថន័យដូចម្ដេចតទៅទៀតណាពាក្យបូជាហើយមានប្រមាណយ៉ាងហហអ្នកអនុថែហើយបាសនាជាពុទ្ធបរិស័ទបានបូជានឹងធ្វើពិធីបូជានឹងតើបានផលយ៉ាងម៉េចដែរណាសូមបិសាចជនីបបិទ្ធប្រគុណជាអង្គម្ចាស់ព្រះមហាថែដ៏ចម្រើនពាក្យថាបូជាមានន័យថាការគោរពដ៏ខ្ពង់ខ្ពស់ការថ្វាយជូនប្រគេនដ៏ខ្ពង់ខ្ពស់សំដៅទៅលើការលះបង់បរិច្ចាគសពបែបយ៉ាងដែលមានអត្ថន័យទូលំទូលាយជាងការថ្វាយឬការប្រគេនឬការឲ្យឬការជូនការលើសពីការឲ្យលើសពីការជូនលើសពីការថ្វាយគឺការថ្វាយប្រគេនជូនដល់ខ្ពង់ខ្ពស់ដល់ឧត្តមឧត្តមហៅថាការបូជាការបូជានេះមានពីរបែបគេហៅថាអមិសបូជានិងបតិបត្តិបូជាអមិសបូជាគឺការបូជាថ្វាយដោយចំណាយដើមទុនធនធានមានបានលុយកាក់ប្រាក់កាសទិញជាគ្រឿងអមិសៈដូចជាក្នុងពិធីបុណ្យមាឃបូជាបុណ្យវិសាខបូជាយើងតែងមានទៀនធូបផ្កាភ្ញីគ្រឿងបូជាទាំងឡាយដែលចំណាយថវិការហូតដល់តុបតែងមានប្រទីបជ្វាលាមានទង់មានពិដាទង់ជ័យទង់ជ្រុងពិដានរនាំងវាំងននប្រទីបភ្លឺព្រោងព្រាយលាយសពបែបយ៉ាងឬក៏ផ្កាភ្ញីដែលត្រូវតុបតែងចំណាយទាំងអស់ជារបស់ចាប់បានមើលឃើញពណ៌ត្រូវរបស់នេះហៅថាអមិសបូជាថ្វាយត្បិតការថ្វាយអមិសនេះព្រះសម្មាសម្ពុទ្ធមិនបានសរសើរថាបានអានិសង្ឃច្រើនជាងការបតិបត្តិបូជាឬធម្មបូជាក៏ដោយក៏ប៉ុន្តែអានិសង្ឃអមិសបូជានេះក៏មិនតិចដែរគឺបានច្រើនអ្នកដែលបូជាជាមួយនឹងព្រះផ្ទាល់គេចូលចិត្តណាស់គេថានឹងបានអានិសង្ឃជាក់ស្ដែងឃើញទាន់ភ្នែកដូចជានៅក្នុងសម័យពុទ្ធកាលនាយមាលាកាដែលមានតួនាទីត្រូវយកផ្កាម្លិះទៅថ្វាយព្រះរាជាព្រះបាទពំពិសានៅពេលដែលបានជួបជាមួយនឹងព្រះពុទ្ធអង្គហើយសេចក្តីជ្រះថ្លាក៏កើតឡើងបានយកផ្កាម្លិះនោះមួយក្តាប់បាចថ្វាយចំពោះព្រះពុទ្ធដោយសារគុណបុណ្យបារមីនៃព្រះពុទ្ធធ្វើឲ្យផ្កាម្លិះនោះមិនព្រមជ្រុះមកដល់ដីសោះនៅតែហើរប្រតិភពពីលើព្រះអង្គព្រះបាទណែនាយមាលាកាឃើញអញ្ចឹងជ្រះថ្លាពេកក៏លុកខ្វាមកក្តាប់ទៀតបាចមកម្ខាងទៀតផ្កាម្លិះនោះក៏នៅតែហើរប្រតិឆ្វែលពីលើព្រះអង្គធ្វើឲ្យនាយមាលាកាព្រឺរោមព្រឺស្បែកដោយសេចក្តីជ្រះថ្លាដំណឹងនេះដឹងដល់ប្រពន្ធប្រពន្ធនោះក៏ភ័យនឹកឃើញថាប្តីអញធ្វើអញ្ចឹងនឹងរឿងហើយគេឲ្យយកផ្កាទៅថ្វាយស្ដេចម៉េចក៏ឯងយកទៅថ្វាយព្រះហើយណាឯណីទៅវិញតែដឹងដល់ព្រះរាជាមុខតែកបតកហើយដូច្នេះប្រពន្ធនឹងក៏ដើរទៅស្រែកប្រាប់អ្នកស្រុករមសិយបាយកំឲ្យជាប់តាក់តងទៅថាខ្ញុំលែងប្តីខ្ញុំហើយខ្ញុំនឹងប្តីខ្ញុំអត់មានអីតាក់តងគ្នាទេលែងគ្នាហើយដើម្បីថាបើប្តីនឹងវាមានរឿងមានតែប្តីទេខ្លួនឯងរួចខ្លួន
មានឯណាញោមញាតពុទ្ធបរិស័ទទាំងឡាយនៅពេលដែលតំណែងនេះជ្រាបដល់ព្រះបាទពំពិសាដែលជាព្រះរាជាជ្រះថ្លានឹងពុទ្ធសាសនាស្រាប់ព្រះបាទពំពិសាអត់មានយកទោសយកបីទេរឹតតែជ្រះថ្លាថែមបានឲ្យរង្វាន់យ៉ាងច្រើនហើយបានលើកកម្លាំងកម្លាំងយុះកម្លាំងស័កដល់សេដ្ឋីនឹងកាន់តែខ្ពង់ខ្ពស់អត់ដងអត់ដំឡើងទៅទៀតយុះស័កទ្រព្យសម្បត្តិកេរ្តិ៍ឈ្មោះដែលបានមកក្នុងពេលបច្ចុប្បន្ននេះបានដោយសារអីគឺបានដោយសារការបូជាព្រះពុទ្ធផ្ទាល់ហេតុនេះបានជាយើងឃើញវត្តមានឯកឧត្តមលោកជំទាវអ្នកអង្គញាលោកលោកស្រីដែលមានកិត្តិយសដែលមានយុះស័កខ្ពស់គេមិនដែលលះបង់ចោលអាត្មាតែងឃើញនិយមចំណាយដើមទុនធនធានលុយកាក់ទិញជាផ្កាជាភ្ញីជាគ្រឿងក្រអូបមកគោរពបូជាព្រោះគេយល់ច្បាស់ថាការបូជាព្រះពុទ្ធនេះនឹងបានផលអានិសង្ជាក់ស្ដែងបានយុះបានស័កក្នុងបច្ចុប្បន្ននេះភ្លាមភ្លាមសូមបីតែនាងម្នាក់ដែលហៅថានាងមាលិកាជាស្រីដាំមលិះលក់ពេលឃើញព្រះពុទ្ធយាងមកក៏បានយកនំរបស់ខ្លួននឹង3ដុំទៅបូជាថ្វាយប្រគេនដល់ព្រះពុទ្ធព្រះអង្គក៏ទ្រង់ឆាន់ហើយព្រះអង្គអញ្ញឹមព្រះអានន្ទក៏សួរហេតុអីបានជាព្រះអង្គអញ្ញឹមថានាងនេះតទៅមុខនឹងបានជាអគ្គមហេសីស្ដេចដោយការតង្វាយបូជារបស់នាងប៉ុណ្ណឹងគ្រាន់តែប៉ុណ្ណេះបានមិនតិចក្រោយមកនាងបេះមលិះសបាយជ្រៀងបដាអីបដាសបាយបានធ្វើបុណ្យជាមួយព្រះក៏ស្រាប់តែប្របាទព្រះជាបានលើកតបមកពីច្បាំងឬស្នូសំឡេងនាងមាលិកានឹងច្រៀងទៅក៏មានការចាប់អារម្មណ៍សំឡេងហ្នឹងក៏ទៅលបមើលឃើញកើតសេចក្តីព្រាត់ពីព័ន្ធស្រឡាញ់ក៏បានតណ្ដឹងហែហោមនាងហ្នឹងយកទៅអភិសេកជាអគ្គមហេសីបានជាអគ្គមហេសីស្ដេចក្នុងបច្ចុប្បន្នពីព្រោះតែការគោរពបូជានេះដែរអាស្រ័យហេតុនេះវាមានរឿងរ៉ាវច្រើនតាំងពីសម័យពុទ្ធកាលមកឃើញថាអ្នកបូជាចំពោះព្រះពុទ្ធចំពោះព្រះធម៌ព្រះសង្ឃរមែងបានយុះបានស័កបច្ចុប្បន្នសំដោយពាក្យថាពុទ្ធបូជាមហាដេជោបូជាព្រះពុទ្ធរមែងមានដេជះដេជះគឺអំណាចគឺភាពក្លាហានភាពខ្លាំងប្រកែដែលលើសពីមនុស្សដទៃឧបមាថាមនុស្ស200នាក់មនុស្ស200នាក់កើតនៅក្នុងស្រុកភូមិមួយមានតែ200នាក់ក៏ប៉ុន្តែគេចង់បានម្នាក់យកមកគ្រប់គ្រងគេគេត្រូវរើសមនុស្សណាដែលមកគ្រប់គ្រងគឺគេរើសមនុស្សដែលមានដេជះត្រូវបានធ្វើមេគេដេជះនេះហើយកើតពីការបូជាមានការបូជាព្រះពុទ្ធអីនឹងជាដើមដូច្នេះនេះគេហៅថាអមិសបូជារមែងបានផលជាក់ស្ដែងរួមទាំងចំណាយកម្លាំងចំណាយពេលវេលាដើរហែនិងបូជាទៀនធូបការភ្ញីជាដើមរីឯបប្រតិបត្តិបូជាឬធម្មបូជាគឺយើងនាំគ្នាគោរពនមស្ការប្រតនៈត្រៃសមាទានសិលកាន់សិល5ចាំសិល8និងសូត្ររំលឹកធម៌អាគោរពតាមពធអាវាទរបស់ព្រះអង្គនឹងឯងឲ្យឈ្មោះថាការបូជាដោយធម៌គឺបប្រតិបត្តិបូជាឬធម្មបូជាការបូជាមាន2យ៉ាងនេះហើយនឹងមានលទ្ធផលជាក់ស្ដែងដូចដែលទូលព្រះបង្គំខ្ញុំបករណាលើកឡើងបញ្ជាក់បន្ថែមថាពុទ្ធបូជាមហាដេជោបូជាចំពោះព្រះពុទ្ធរមែងមានដេជះពូលគឺកសាងយុសកតំណែងបនស័កតំណែងតាំងពីបច្ចុប្បន្ននេះទៅម្ដងហើយធម្មបូជាមហាបញ្ញោបូជាពធរមែងមានបញ្ញាច្រើនសង្ឃបូជាមហាធនំបូជាព្រះសង្ឃនឹងរមែងមានទ្រព្យសម្បត្តិច្រើនយ៉ាងនេះឯងបានជាគេនិយមគោរពពិធីមាឃបូជាដោយចំណាយពេលមកបូជាអញ្ចឹងណាអង្គម្ចាស់សូមជ្រាបជ្រាបសាធុអនុទ្ធិរៈមនាលអនុថែប្អូនដ៏មានអាយុណាបានរៀបរាប់នៅក្នុងរឿងការបូជានៅក្នុងពិធីកម្មមាឃបូជានេះខ្ញុំកូនាដែលជាព្រះមហាថែហ្នឹងស្ដាប់បានហើយពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងអស់គួរយល់ជុលចិត្តនៅក្នុងអត្ថន័យនេះណានឹងពាក្យថាបូជាមួយម៉ាត់នេះបានសេចក្តីថាការគោរពចំពោះគុណព្រះពុទ្ធធម៌និងព្រះសង្ឃនេះ
រមែងបានទទួលនៅផលប្រយោជន៍ដ៏ឧត្តមណាស់អំពីការបូជានេះអញ្ចឹងហើយម្លោះសទ្ធារបស់អស់លោកនឹងការគោរពចំពោះពុទ្ធពធនឹងអញ្ចឹងក៏ពិតមែនហើយប៉ុន្តែរឿងដែលអស់លោកចង់ធ្វើជាក់ស្ដែងនោះណាដូចជាព្រះអនុថែបានរៀបរាប់អញ្ចឹងមានការបូជាទៀនធូបជីផ្កាអីជាដើមជាពិសេសដូចជាជ្រះថ្លាសាងនៅថាវរៈវត្ថុផ្សេងផ្សេងមានព្រះវិហារកុដិសាលាអីជាដើមថ្វាយចំពោះព្រះរតនត្រ័យហ្នឹងគឺដោយសាសទ្ធាណាដែលគេយល់ឃើញត្រូវហ្នឹងហើយសទ្ធាទាំងអស់នេះមិនមែនដោះកើតឡើងនឹងមានអានុភាពក្រោយអំពីដែលពុទ្ធបរិនិព្វានទៅទេសូម្បីតែពុទ្ធគង់ធរមាននៅឡើយពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងឡាយដូចជាយើងធ្លាប់ឮឈ្មោះហើយព្រះបាទគុំពិសារាជាព្រះបាទប្រសិទ្ធិកោសលអនាថបណ្ឌិតប្រសិទ្ធីមហាឧបាសិកាវិសាខាអីជាដើមណានឹងសុទ្ធតែជ្រះថ្លាហើយកសាងវត្តមួយម្នាក់ឯងក៏មានដែរបងនឹងព្រះវិហារកុដិសាលាដ៏ស្កឹមស្កៃថ្វាយចំពោះរតនត្រ័យនឹងពុទ្ធព្រះអង្គទ្រង់ជ្រាបណានឹងទ្រង់ជ្រាបថាការធ្វើនៅសមិទ្ធផលទាំងអស់នេះគឺថ្វាយរតនត្រ័យប៉ុន្តែរឿងសំខាន់នោះគឺការប្រតិបត្តិពុទ្ធោណាបដិបត្តិទៅបូជានោះគឺការបូជាក្នុងការប្រតិបត្តិចំពោះពុទ្ធពធោប្រសង់ហ្នឹងបានស្គាល់ថាធ្វើឲ្យយើងបានសម្រេចមគ្គផលប៉ុន្តែនេះជាទីតាំងនិងជាផលានិសង្ឃណាជាសទ្ធាដែលប្រកបដោយបញ្ញាសមាទិដ្ឋិការយល់ឃើញត្រូវនឹងថាការសាងនៅសមិទ្ធផលថាវរៈវត្ថុទាំងអស់នេះគឺជាការបូជាចំពោះគុណសត្វសត្វហើយរមែងបានទទួលនៅផលឡានិសង្ឃយ៉ាងពិតប្រាកដអញ្ចឹងហើយព្រះពុទ្ធព្រះអង្គទ្រង់សរសើរនឹងអស់លោកសប្បុរសប្រុសស្រីទាំងឡាយអញ្ចឹងហើយបានជាអនុថាប្អូនណាបានរៀបរាប់ថាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយដល់ថ្ងៃមាឃបូជានឹងគឺតែងតែមានសេចក្តីជ្រះថ្លាណាបានយកទៀនធូបភ្ញីផ្កាអីជាដើមថ្វាយចំពោះព្រះរតនត្រ័យមានការចូលរួមក្នុងពិធីដង្ហែមាឃបូជានេះជាដើមម្នាលអនុថែប្អូនដែលមានអាយុខ្ញុំកណានឹងមានចម្ងល់នៅក្នុងសេចក្តីនឹងតទៅទៀតថាតើថ្ងៃ15កើតខែមាឃហ្នឹងណាថាតើមានអ្វីដែលសំខាន់ដែលពិសេសដែលតាក់ទងនឹងរឿងព្រះពុទ្ធសាសនាអនុណុថែសំវិសាជនីបបិទ្ធព្រះមហាថែដ៏ចម្រើនថ្ងៃ15កើតខែមាឃដែលយើងហៅថាមាឃបូជាប្ររពចំពោះខែមាឃតើខែមាឃនឹងមានអ្វីវាតាក់ទងនឹងព្រះពុទ្ធសាសនាថាមានព្រឹត្តិការណ៍2ដ៏សំខាន់នៅក្នុងព្រះពុទ្ធសាសនាព្រឹត្តិការណ៍មួយគឺការប្រជុំចតរង្គសន្និបាតរបស់ព្រះសម្មាសម្ពុទ្ធហើយព្រឹត្តិការណ៍មួយទៀតគឺការដាក់អាយុសង្ខារព្រឹត្តិការណ៍ទាំងពីរហ្នឹងគឺធ្វើឡើងនៅក្នុងថ្ងៃ15កើតខែមាឃនេះណាអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបកណាអនុថែដ៏មានអាយុសូមអ្នកបញ្ជាក់មកមើលថាចតរង្គសន្និបាតហ្នឹងគឺការសន្និបាតដោយម្ដេចហៈអ្នកអនុថែចតរង្គសន្និបាតនេះគឺ
ចតុនឹងមានន័យថា4អញ្ចឹងការប្រជុំភិក្ខុសង្ឃដែលមានអង្គ4មានការប្រជុំដែលមានអង្គ4ការប្រជុំដ៏ពិសេសដែលក្នុងពុទ្ធសាសនានេះសាសនាអង្គខ្លះគឺមានការយូររាប់រយរាប់ពាន់រាប់ម៉ឺនឆ្នាំបានមានដូច្នេះសាសនាយើងនេះមានការប្រជុំនឹងមួយគ្រានឹងគឺអស្ចារ្យណាស់ទី1គឺហៅថាមេខនខតេនយុត្តោបុណ្ណមីឧបោសថតិវសោថ្ងៃនោះឯងគឺជាថ្ងៃពេញបុណ្ណមីខែមិគដែលមានប្រច័ន្ទនឹងពេញវង15កើតគឺគេហៅថាកាយអ្នកខត្តរិទ្ធប្រចាំខែមិគគឺជាថ្ងៃដ៏វិសេសវិសាលហើយទី2កេណិចអនាមន្តិតានិហតខ្វាអត្តណោយេវធម្មតាយសនបតេតានិអដ្ឋតេរសានិភិក្ខុសតានិភិក្ខុសង្ឃមានចំនួន1250អង្គហ្នឹងគឺនិមន្តមកអត់មាននរណាគេនិមន្តមកសោះស្រាប់តែមានការភ្ញាក់រលឹកនិមន្តមកឯងទាំង1250អង្គហ្នឹងទី3ថាតេសុអេកោបថុជនោវាសោតាបណ្ណសកតិគេមិអនាគេមិសុខវិបស្សកអរហន្តេសុវាអញ្ញតរោណដ្ឋេសពេឆអភិញាវៈភិក្ខុដែលនិមន្តមកទាំងអស់នឹងគឺអត់មានអង្គណាមួយអង្គជាបថុជនឬក៏ថាជាសោតាជាសកតិជាអនាគេអីអត់មានទេគឺសុទ្ធតែជាព្រះអរហន្តអស់កិលេសទាំងអស់ដែលហៅថាសុខវិបស្សកអរហន្តទាំងអស់សិតតអស់កិលេសទាំងអស់អង្គទី4អេកោបិចេតសត្ថកេណៈកេសៈឆន្ទិតធ្វាបពចិតោនាមនដ្ឋិសពេអេហេភិក្ខុយេវៈគឺភិក្ខុសង្ឃទាំងអស់នឹងអត់មានភិក្ខុអង្គណាមួយបួសដោយគេកោនឹងដៃខ្លួនឯងដោយកំបិតអីគឺអត់មានទេសុទ្ធសឹងតែជាអេហេភិក្ខុទាំងអស់ដែលបានបួសដោយផ្ទាល់អំពីសំណាក់ពុទ្ធខ្លាយជាអេហេភិក្ខុអញ្ចឹងមកប្រជុំគ្នានឹងសុទ្ធតែព្រះអរហន្តអស់កិលេសហើយក៏សិតតែជាអហេភិក្ខុរឿងរ៉ាវមាន4ករណីនេះហើយដែលប្រជុំគ្នាជាហេតុអស្ចារ្យដែលមិនងាយរកបានបានគេហៅថាចតុរង្គសន្និបាតនេះគឺធ្វើប្ររពឡើងនៅក្នុងខែមិគថ្ងៃ15កើតពេញបុណ្យមីនេះនេះហើយហៅថាចតុរង្គសន្និបាតនៅអង្គម្ចាស់សូមជ្រាបជ្រាបកណាសាធុពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងឡាយមនាលអនុថែដែលមានអាយុនៃកន្លែងត្រង់នេះណាសូមសួរបន្តិចទៅចុះចតុរង្គសន្និបាតប្រែថាសន្និបាតដែលប្រកបដោយអង្គ4នេះបានសេចក្តីថាជាការសន្និបាតបញ្ជាក់អំពីឥទ្ធិពលឬអំណាចឬក៏ឧបោសថកម្មរបស់ព្រះមានរភៈដែលព្រះអង្គទ្រង់ធ្វើឬក៏សន្និបាតក្នុងព្រះសាសនារបស់ព្រះអង្គដែលស្ដែងចេញឲ្យឃើញនៅអវយហៈអ្នកអនុថែបបិទ្ធព្រះមហាថែដោយចម្រើនកាលពីសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងឡើងហេតុអស្ចារ្យរមែងកើតមានផ្ទួនផ្ទួនហេតុអស្ចារ្យដតីដែលសម្ដែងឲ្យឃើញពីបុណ្យបារមីដែលប្រពុតទ្រង់បានត្រាស់ដឹងឡើងបង្វែរទិដ្ឋិមនុស្សដែលកំពុងតែជឿសាសនាផ្សេងសោះកំពុងតែមានការជំនឿខុសផ្សេងផ្សេងសោះចេះតែបែរគ្នាច្រើនច្រើនមកជ្រះថ្លាក៏ក្រឹកក៏ក្រែងឡើងក៏ក្រឹកក៏ក្រែងឡើងគឺសិតសឹងថាទី1ឧបនិស្ស័យរបស់គេកសាងសន្សំមកទី2ដោយសារវាមានហេតុអស្ចារ្យដែលព្រះអង្គទ្រង់សម្ដែងឲ្យឃើញដែលធ្វើឲ្យមនុស្សនឹងងាយស្រួលនឹងបែរមករកចាប់អារម្មណ៍នឹងព្រះអង្គហើយក៏ពិចារណា
នៃនេះក៏សំដែងអំពីហេតុអស្ចារ្យដែរព្រោះហេតុទាំង4យ៉ាងហ្នឹងគឺជាហេតុដោយកម្រដូចជាភិក្ខុសង្ឃទាំង1250អង្គហ្នឹងជាអហិភិក្ខុទាំងអស់យើងមិនងាយរកបានសុទ្ធអញ្ចឹងទេបើរកបានមានអង្គខ្លះបួសដោយផ្ទាល់អង្គខ្លះជាអហិភិក្ខុអញ្ចឹងទៅហើយមួយទៀតភិក្ខុសង្ឃទាំងហ្នឹងជាព្រះអរហន្តសុទ្ធក៏យើងមិនងាយរកបានសុទ្ធអញ្ចឹងដែរជួនកាលមានលេខសោតតាសក្កទាដូច្នេះហេតុនេះគឺជាហេតុអស្ចារ្យមួយហើយការប្រជុំនៅក្នុងថ្ងៃនោះទៀតសោតក៏មានហេតុអស្ចារ្យលើសពីនឹងទៅទៀតគឺថាអត់មានការនិមន្តមកសោះនេះក៏ជាហេតុមួយដ៏អស្ចារ្យប្រៀបដូចជារឿងរ៉ាវផ្សេងផ្សេងបានកំណត់គ្នាទុកមុនអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអវតបត្តិមកនឹងបាន20ព្រះវស្សាកន្លងមកហើយហើយនៅក្នុងថ្ងៃនេះគឺជាថ្ងៃបញ្ចប់នៃការសម្ដែងអវតបត្តិមករបស់ព្រះអង្គដែរដូច្នេះព្រះអមិនមែនទេព្រះសម្មាសម្ពុទ្ធក៏ទ្រង់សម្ដែងអវតបត្តិមកគឺទ្រង់ប្រជុំគ្នានៅក្នុងថ្ងៃនេះចាប់ពីពេលនោះទៅគឺក្រោយពេលព្រះអង្គត្រាស់ដឹងបាន9ខែព្រះអង្គចាប់ផ្ដើមសម្ដែងអវតបត្តិមកក្នុងរហូតដល់20ព្រះវស្សាបានព្រះអង្គឈប់សម្ដែងអវតបត្តិមកអញ្ចឹងការប្រជុំលើកនេះគឺការប្រជុំដើម្បីស្ដាប់នៅអវតបត្តិមកក្នុងផងហើយក៏ជាហេតុអស្ចារ្យនឹងផងណាអ្នកអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងឡាយអញ្ចឹងបានស្ដាប់នៅក្នុងអត្ថន័យនៃចតរង្គសន្និបាតណាដែលព្រះជិនស្រីសារពេជ្ជដាញៀនជាបរមគ្រូនៃយើងព្រះអង្គបានសម្ដែងទុកនៅក្នុងព្រះសាសនារបស់ព្រះអង្គកណាស្ដាប់យល់ជុលចិត្តហើយព្រះនុថែបូនបានបញ្ជាក់ថានៅក្នុងថ្ងៃ15កើតខែមិញនេះមានហេតុ2យ៉ាងដ៏សំខាន់ទី1គឺប្រកបដោយសន្និបាតដែលហៅថាសន្និបាតប្រកបដោយអង្គ4ចតរង្គសន្និបាតហេតុទី2គឺថ្ងៃដែលព្រះអង្គប្រកាសដាក់នៅប្រជញ្ញមយុសង្ខាថាតើហេតុអ្វីបានជាព្រះសាស្តាចរិយាវង្សនៃយើងព្រះអង្គទ្រង់ប្រកាសដាក់ប្រជញ្ញមយុសង្ខានៅថ្ងៃ15កើតខែមិញនេះដែរតើព្រះអង្គទ្រង់ឆ្វេងយល់នៅហេតុដូចម្តេចហនុថែសូមវិសាជនីបបិទ្ធព្រះមហាថែដ៏ចម្រើនចំពោះការដែលដឹងអំពីទឹកប្រតិយរបស់ព្រះសម្មាសម្ពុទ្ធគឺជាស្ថិតនៅក្នុងអច្ឆន្ទាយៈដែលទូលព្រះបង្គំខ្ញុំបករណាអធម្មភាពមិនអាចនឹងបានជ្រាបដឹងយល់អំពីប្រតិយរបស់ព្រះពុទ្ធនោះបានទេប៉ុន្តែអ្វីដែលសិក្សាយកមកសម្ដែងនឹងគឺសម្ដែងទៅតាមគម្ពីរដីកាដូចជាមាននៅក្នុងបពញ្ញសូត្រនីអដ្ឋកថាមជ្ឈិមនិកាយខ្លះមាននៅក្នុងពុទ្ធប្រវត្តិខ្លះមាននៅក្នុងអត្ថកថាផ្សេងផ្សេងខ្លះដែលសម្ដែងលើកឡើងមកនឹងយើងគ្រាន់តែសិក្សាឆ្វេងយល់ទៅតាមវិស័យនៃការសិក្សាស្រាវជ្រាវតែប៉ុណ្ណោះនៅក្នុងជីវិតដែលការកើតឡើងជាមនុស្សសត្វមាននៅក្នុងវិលវដ្តសង្សារនេះគឺតែងតែមានការស្លាប់និងការរស់រួយទៅវិញជាធម្មតាកើតឡើងហើយត្រូវចាស់ត្រូវឈឺត្រូវស្លាប់សំបីតដើមឈើរុក្ខជាតិឬក៏ផែនដីក៏មានអាយុកាលរបស់វាដែរដែលលោកតែងសម្ដែងពីរឿងការកើតរលត់នេះហៅថាសង្ខារសង្ខារនេះទោះបីជាសង្ខារដែលមនុស្សតាក់តែងឡើងឲ្យមានដូចជារទេះដូចជាផ្ទះសំបែងគូកបីដូចជារទេះផ្ទះសំបែងដូចជាតុកទូកៅអីអត់មានវិញ្ញាណចូលមកភូមិក្រងក៏នឹងត្រូវបាត់បង់ទៅវិញរីឯសត្វមនុស្សដែលមានវិញ្ញាណភូមិក្រងក៏ត្រូវតែ
បាត់បង់ទៅវិញជាធម្មតាដែលលោកហៅថាសង្ខារលោកសង្ខារធម៌ក៏នឹងត្រូវវិនិច្ឆ័យបញ្ញភិសង្ខារអបញ្ញភិសង្ខារអនេញជាពិសង្ខារក៏នឹងត្រូវរលត់ទៅវិញជាធម្មតាយ៉ាងហោចណាស់ពុទ្ធបរិស័ទបានដឹងអំពីដំណើរដើមតងថាអម្បាលនៃព្រះសម្មាសម្ពុទ្ធជាបរមគ្រូរបស់យើងដែលព្រះអង្គទ្រង់ត្រាស់ដឹងឡើងដ៏មានដេជានុភាពមានបញ្ញានុភាពដ៏ខ្លាំងក្លាប្រពៃថ្លៃថ្លាលើអស់មេព្រំទាំងឡាយក៏គង់ទៅនៅស្ដេចមច្ចរាជនិងមារនឹងតាមមកបៀតបៀននៅក្នុងគម្ពីរអបទានក៏បានសម្ដែងពីព្រះអង្គក៏មានអកុសលវិបាកផ្សេងផ្សេងដូចជាចុកចកេះចុកចង្គង់និងមានអាពាធផ្សេងផ្សេងដែរម្ល៉ោះហើយព្រះសម្មាសម្ពុទ្ធលោកអាចមានទ្រង់រិទ្ធអាចតាំងអធិដ្ឋានឲ្យប្រជជននឹងនៅវែងឆ្ងាយបានមែនក៏ប៉ុន្តែរបស់អវយវ័យសម្រាប់ជាគំរូដល់សត្វលោកពិចារណាឲ្យយល់ឃើញថាអម្បាលមនុស្សយើងដែលកើតឡើងមកនេះថាចង់រស់រៀនមានជីវិតប៉ុន្តែអម្បាលពុទ្ធដែលជាបរមគ្រូសាស្ត្រស្ដាចាររបស់យើងក៏ព្រះអង្គក៏ទ្រង់យាងចូលបរិនិព្វានដែរដូច្នេះហើយជានិមិត្តហេតុមួយឲ្យយើងអ្នកនៅរស់រៀនមានជីវិតនឹងពិចារណាខំបំពេញសេចក្តីល្អឲ្យមែនទែនត្បិតថាអាយុសង្ខារយើងកាន់តែខិតជិតទៅមុខអស់ទៅអស់ទៅហើយដូច្នេះពេលដែលយើងធ្វើសេចក្តីល្អតទៅមុខកាន់តែតិចជីវិតរស់នៅមួយថ្ងៃអស់បន្តិចមួយថ្ងៃអស់បន្តិចដូចយើងឃើញក្នុងសម័យបច្ចុប្បន្នទៅនឹងគឺថាមនុស្សស្លាប់តែងតែមានជារៀងរាល់ថ្ងៃថ្ងៃណាមួយក៏ដល់ជីវិតយើងដែរនៃនេះហើយក៏នាំគ្នាកើតសង្វេគមានព្រះអរហន្តឬក៏មានព្រះភិក្ខុជាសាវកទាំងឡាយខ្លះព្រោះនៅព្រះអង្គចាប់ផ្ដើមដាក់អាយុសង្ខារនៅនឹងមុខមេរាធិរាជដែលមេរាធិរាជអរតនីឲ្យព្រះអង្គព្រះនិព្វានជាញយដងហើយនោះពេលនេះព្រះអង្គក៏ទ្រង់ដាក់អាយុសង្ខារថានឹងចូលព្រះនិព្វាននៅពេល3ខែតទៅមុខទៀតប៉ុណ្ណឹងភិក្ខុសង្ឃខ្លះក៏កើតសង្វេគហើយក៏នាំគ្នាចាប់ផ្ដើមខំគោរពបដិបត្តិខ្លាចអត់ពីព្រះសាស្តាទៅនឹងមិនមានគ្រូហើយក៏ឃើញថាបានសម្រេចធម៌ជាហោហែមកដែរអញ្ចឹងទូលព្រះបង្គំខ្ញុំបករណាមិនអាចត្រង់ញៀនដឹងពីវិស័យពុទ្ធទេប៉ុន្តែឃើញជាគំរូថាយ៉ាងហោចណាស់ក៏ពុទ្ធបរិស័ទបានពិចារណាពីអាយុសង្ខាររបស់យើងដែរគឺថាមិនអាចកិច្ចផុតពីស្លាប់ទេអញ្ចឹងមានតែផ្លូវខិតខំកសាងបំពេញសេចក្តីល្អឲ្យមែនតែនរឿងរ៉ាវដាក់អាយុសង្ខារនេះនិងរឿងរ៉ាវចក្ររងកសិណបាតនេះគឺជារឿងមួយពីរផ្សេងគ្នាមិនមែនក្នុងថ្ងៃមាឃបូជានឹងគឺថ្ងៃពេញបរមី15កើតខែមាឃឆ្នាំដដែលដូចគ្នាអីហ្នឹងគឺអត់ទេកាលពីព្រះអង្គប្រជុំចក្ររងកសិណបាតគឺក្រោយព្រះអង្គត្រាស់ដឹងបាន9ខែនឹងព្រះអង្គប្រជុំចក្ររងអសន្នបាតនៅឯវត្តវេលវណ្ណឯណោះហើយដល់ព្រះអង្គដាក់អាយុសង្ខារគឺចិត្តពេលព្រះអង្គព្រះនិព្វាននៅសល់តែ3ខែទៀតទេព្រះអង្គគង់នៅបាវាលកចេតីនៅឯក្រុងវេសាលីឯណោះជាមួយនឹងព្រះអានន្ទដូច្នេះព្រឹត្តិការណ៍ទាំងនេះគឺសរុបទៅក្រនៅថ្ងៃពេញបរមីខែមិញដូចគ្នាប៉ុន្តែឆ្នាំនិងពេលវេលាទីកន្លែងនឹងគឺខុសគ្នាហើយព្រឹត្តិការណ៍នេះទៀតសោតក៏ធ្វើឲ្យយើងបានចាំទុកមកនឹងគោរពប្រតិបត្តិដើម្បីរំលឹកនឹកដល់ការកសាងបុណ្យកុសលរបស់យើងដូចជាព្រះពុទ្ធព្រះអង្គគ្រប់ការសាងបារមីនិងត្រាស់ដឹងបានសម្ដែងធម៌បំពេញបេសកកម្មនឹងគឺ45ព្រះវស្សាព្រះអង្គក៏ប្រជុំដាក់
អាយុសង្ខារនិងព្រះនិព្វានយ៉ាងណាមិញយើងទាំងអស់គ្នាមុខទៅនឹងស្លាប់ទៅគឺគាត់បីបន្សល់ទុកនៅស្នាដៃសម្រាប់មនុស្សជាតិធ្វើសេចក្តីល្អសម្រាប់សង្គមជាតិហេតុនឹងបានជាមានពុទ្ធបរិស័ទមួយចំនួនយល់ដឹងពីអាយុសង្ខាររបស់ខ្លួនមិនទៀងស្លាប់ទៅហើយក៏ប៉ុន្តែបន្សល់ទុកនៅស្នាដៃឲ្យមានជីវិតរស់រវើកនាមនិងរូបរាងកាយយើងគឺថារូបរាងកាយស្លាប់បាត់ទៅមែនប៉ុន្តែនាមនៅរស់ដូចជាវិសាខាអនាថបណ្ឌកសេដ្ឋីទោះបីស្លាប់ទៅបាត់ជាង2000ឆ្នាំប៉ុន្តែប្រសងអង្គណាក៏ទេសនារំលឹកទៅពីឈ្មោះអនាថបណ្ឌកសេដ្ឋីវិសាខាប្របាទសេនាទីកោសលពំវិសាអីជាហោហែមកអញ្ចឹងយ៉ាងណាមិញយើងក្នុងបច្ចុប្បន្ននេះអញ្ចឹងដែរមានអាយតំលោកជំទាវសម្ដេចអាយតំលោកជំទាវអ្នកអបញ្ញាពុទ្ធបរិស័ទអ្នកមានទធាជ្រះថ្លាមួយចំនួនបានកសាងថាវរនិធិបូជាដល់ព្រះសាសនាកសាងកុដិកសាងសាលាកសាងសាលារៀនស្ពានផ្លូវថ្នល់មន្ទីរពេទ្យអ្នកនឹងទោះបីគេស្លាប់បាត់ទៅមែនប៉ុន្តែឈ្មោះគេមិនងាយស្លាប់នៅដៅដិតថិតថេរជាមួយនឹងប្រជាជនកម្ពុជាហាក់ដូចជាជីវិតនៅតែរស់រហូតគេនៅតែហៅរហូតនេះហើយឲ្យយើងពិចារណាឃើញសង្ខារហើយឆាប់ភ្ញាក់រលឹកធ្វើបុណ្យកុសលទុកដើម្បីឲ្យថែជីវិតនឹងឈ្មោះរបស់យើងនឹងឲ្យចេះទៅរស់រៀនមានជីវិតតទៅទៀតណាអ្នកអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុអនុទ្ធេរៈដមានអាយុពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងអស់ប្រហែលជាសំណួរអំបញ្ញមិញនេះណាពុទ្ធបរិស័ទស្ដាប់ទៅនឹងទាំងព្រះអនុទ្ធេក៏ពិបាកនឹងឆ្លើយប្រាប់ពន្យល់ខ្ញុំកណាដែលជាប្រមហាថេរនឹងចង់តណ្ដឹងនៅក្នុងសេចក្តីនឹងតដែលសំណួរនឹងតណ្ដឹងថាព្រះដែលមានពុទ្ធិជាម្ចាស់នៃយើងនឹងគឺធ្លាប់បានរតនាអំពីមេមុនក៏ធ្លាប់បានដែរតាមពិតនឹងណានៃអត្តន័យដែលសួរបញ្ជាក់នៅក្នុងសេចក្តីនឹងបានសេចក្តីថាព្រះអង្គមិនទទួលការរតនារបស់ពួកមេពីយូរមកហើយណាក្នុងការបរិនិព្វានរបស់ព្រះអង្គហើយហេតុអ្វីបានជានៅក្នុងខាងចុងណាបានដែលថានៅសល់តែ3ខែទៀតបាននៃបច្ចុប្បន្នរបស់ព្រះអង្គនឹងគម្រប់80ហើយនឹងព្រះសាសនាប្រវត្តិសាស្ត្រនឹង45ប្រវត្តិសាស្ត្រនឹងគៀកចូលមកដល់ហើយនឹងចង់សួរសេចក្តីនឹងថារហូតមកដល់ខាងចុងនឹងគៀកនឹងបច្ចុប្បន្នគៀកនឹងវស្សា45ប្រវស្សាបច្ចុប្បន្ន80របស់ព្រះអង្គនោះទៅព្រះអង្គទ្រង់ប្រកាសដាក់នៅប្រជជនមាយុសង្ខារចំពោះមុខមេណាម្ចាស់នឹងចង់ដឹងថាថាដែលព្រះអង្គទ្រង់ប្រកាសនេះបានសេចក្តីថាព្រះអង្គទ្រង់មើលឃើញអំពីប្រយោជន៍នៃព្រះសាសនារបស់ព្រះអង្គមើលសូមអ្នកបញ្ជាក់សេចក្តីនឹងបន្តិចមកមើលអនុថែអវយវ័យដែលប្រពុតមានតួនាទីមានព្រះរាជសកម្មភាពគឺដែលទ្រង់ញៀនរំពឹងទុករួចស្រេចហើយតតែមានប្រយោជន៍ទើបបានព្រះអង្គនឹងឯងទ្រង់ធ្វើកតបកិច្ចទាំងនោះកាលណាព្រះអង្គមិនទាន់បានដាក់អាយុសង្ខារតាំងពីមានិមន្តពីមុនមកនោះក៏ប្រហែលជាបើសិនជាព្រះអង្គដាក់ពេលនោះគឺមិនសូវជាមានប្រយោជន៍សំខាន់សម្រាប់ពុទ្ធបរិស័ទនោះទេហើយព្រះអង្គក៏មានកតបកិច្ចដើម្បីនិមន្តសម្ដែងព្រះធម៌ទេសនាសពបែបយ៉ាងនៅប្រោកសัตว์និងរៀបចំទុកដាក់ព្រះសាសនាផ្សព្វផ្សាយព្រះសាសនាឲ្យបានទូលំទូលាយប្រកបជាទ្រង់ឃើញនៅប្រយោជន៍សំខាន់បានជាទ្រង់មិនដាក់អាយុសង្ខារតាំងពីដើមមក
ហើយទើបនឹងទ្រង់ដាក់អាយុសង្ខារនៅពេលចិត្តបរិនិព្វាននេះក៏ប្រហែលជាព្រះអង្គទ្រង់ពិចារណាឃើញថាមានប្រយោជន៍ច្រើនជាងដែលដាក់ពីមុនមកហើយប្រយោជន៍ច្រើនទៀតនោះយើងមិនអាចរៀបរាប់អស់គ្រាន់តែដឹងខ្លះៗថាដូចជាការបំពេញតួនាទីប្រោសសត្វដើម្បីឲ្យសត្វនឹងបានទទួលធម៌កាន់តែច្រើនគ្នាដើម្បីឲ្យការគោរពបប្រតិបត្តិនឹងកាន់តែច្រើនឡើងច្រើនឡើងមានប្រយោជន៍កាន់តែច្រើនដល់មនុស្សដល់ទេវតាអីអញ្ចឹងជាដើមទៅសេចក្តីនេះទូលព្រះបង្គំខ្ញុំប្រកករណាសូមទុកថ្វាយប្រគេនដល់ព្រះមហាថែជួយបំពេញឲ្យបានទូលំទូលាយសូមរតនានិមន្តសាធុអនុទ្ធិរៈមនាលអនុថែប្អូនមកពីព្រះដ៏មានប្រភពជាសព្ទញ្ញុពុទ្ធមកត់ត្រៃលោកដែលជាព្រះបរមគ្រូមនុស្សទេវតានោះព្រះអង្គទ្រង់ឆ្វេងយល់ឃើញយ៉ាងប្រកបថាពេលនេះនឹងអំណះតទៅទោះបីអត់អំពីព្រះអង្គក៏ដោយគឺព្រះសាសនារបស់ព្រះអង្គនេះបានតាំងនៅមមហើយណាបានតាំងនៅមមហើយនឹងចំពោះសាវករបស់ព្រះអង្គផ្ទាល់និងចំពោះពុទ្ធបរិស័ទនេះខ្ញុំកណាបញ្ជាក់ដោយខ្លីប៉ុណ្ណេះម្នាលអនុថែប្អូនងាកមករកមេកបូជាវិញថាតើក្នុងនាមយើងជាពុទ្ធបរិស័ទពុទ្ធមេបកជននេះតើត្រូវបំពេញករណីយកិច្ចដូចម្តេចខ្លះក្នុងថ្ងៃមេកបូជានេះអនុថែទូលព្រះបង្គំខ្ញុំប្រកករណាអាត្មាភាពសូមរាជានុញ្ញាតអនុញ្ញាតទីនេះបន្តិចគឺថាសង្កេតមើលឃើញពីកម្មពិធីបុណ្យផ្សេងផ្សេងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយសារប្រទេសយើងមានសិទ្ធិសេរីភាពគ្រប់យ៉ាងក្នុងការធ្វើបុណ្យហ្នឹងយើងឃើញមានវប្បធម៌ដតីដតីដែលបានចូលមកប្រទេសកម្ពុជាហើយយើងក៏អត់មានចង្អៀតចង្អល់អីដែរអំពីពិធីបុណ្យផ្សេងផ្សេងដែលជាជំនឿរបស់អ្នកគោរពប្រតិបត្តិកាន់តាមវប្បធម៌នោះប៉ុន្តែយើងសង្កេតឃើញមួយថានៅពេលដែលមានវប្បធម៌ដតីដែលចូលមកទោះបីវប្បធម៌នោះវាជាចាស់បុរាណសម្រាប់ប្រទេសគេហើយយូរយារណាស់ហើយចូលមកខ្មែរយើងមួយចំនួនទទួលផ្លែហាក់ដូចថាជារបស់ថ្មីស្លាងតាមពិតជារបស់ចាស់របស់គេទេហើយក្នុងការបប្រតិបត្តិហាក់ដូចជាមានការកក្រឹកកក្រែងជាងប្រពៃណីទំនៀមទម្លាប់ពលឹងជាតិរបស់ខ្លួនជាក់ស្ដែងកម្មវិធីបុណ្យគេផ្សេងផ្សេងហ្នឹងយើងឃើញមានការតុបតែងគេហដ្ឋានឬក៏តាមរោងតាមផ្ទះតាមអីហ្នឹងកក្រឹកកក្រែងណាស់មិនតែប៉ុណ្ណោះទៀតសោតមានភ្លើងប្រទីបជ្វាលីរហូតដល់អុចគំជ្រួចឡើងកក្រឹកកក្រែងឮតែសំឡេងហ៊ូកជ្រៀវពេញដូចជាទីក្រុងភ្នំពេញជាដើមវាកក្រឹកកក្រែងខ្ញើខ្ញាហើយតាមប្រព័ន្ធផ្សាយសំឡេងផ្សាយរូបភាពអ៊ីនធឺណិតអីក៏មានការជូនជាកាដូឬក៏ជូនពរជូនជ័យគ្នាប្រៀបដូចជាសបាយកក្រឹកកក្រែងណាស់ហើយយើងក៏ជ្រះថ្លាជាមួយដែរក្នុងការសប្បាយនេះប៉ុន្តែដល់តែងាកមកបុណ្យជាតិរបស់ខ្លួនបុណ្យប្រពៃណីរបស់ខ្លួនអត្តសញ្ញាណជាតិរបស់ខ្លួនដែលយើងទទួលស្គាល់ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋទៅទៅជាហាក់ដូចជាស្ងាត់ជាងំទៅវិញរហូតដល់កូនខ្មែរមួយចំនួនអត់ទាំងដឹងថាពិសាកបូជានឹងស្អីផងមាកបូជានឹងស្អីផងហើយយើងដាក់នៅក្នុងរដ្ឋធម្មនុញ្ញថាជាសាសនារបស់រដ្ឋសម្បីតប្រតិទិនក៏ជាថ្ងៃចេញឲ្យឈប់សម្រាកដើម្បីប្រពုកម្មវិធីធ្វើបុណ្យទាំងអស់គ្នាអញ្ចឹងយើងមិនច្នែនជាមួយនឹងកម្មវិធីបុណ្យរបស់សាសនាឬក៏វប្បធម៌ដទៃទេប៉ុន្តែយើងចង់ឲ្យខ្មែរយើងនឹងធ្វើតួនាទីវប្បធម៌យើងនឹងឲ្យកក្រឹកកក្រែងអញ្ចឹងដែរប៉ុន្តែកក្រឹកកក្រែងតាមបែបសាសនាយើងដូចជាក្នុងថ្ងៃមាឃបូជាឬវិសាខបូជានឹងដែលប្រតិទិនគេឲ្យមន្ត្រីរាជការនិងសាសានុសិស្សនិង
គ្រប់ក្រសួងស្ថាប័នឈប់សម្រាកហ្នឹងគឺសម្រាកដើម្បីឲ្យយើងមកធ្វើបុណ្យអញ្ចឹងយើងក៏បីនាំគ្នាមកវត្តនាំគ្នាមកនមស្ការប្រតិណត្រៃមួយឆ្នាំយ៉ាងហោចម្ដងនេះមានគ្រឿងសក្ការៈទៀនធូបផ្កាភ្ញីមកចូលរួមហែមៀកកបូជាឲ្យប្រព្រឹត្តក្ក្រែងចូលរួមនមស្ការសូត្រធម៌ចូលរួមចម្រើនព្រះបរិត្តចូលរួមស្ដាប់ប្រសងទេសនាស្ដាប់ប្រសងសូត្រធម៌អាផ្សេងផ្សេងហើយលោកនឹងមានកដាស់សម្រាប់ឲ្យយើងជួយកាន់សូត្រអីទៀតអញ្ចឹងមួយឆ្នាំម្ដងអញ្ចឹងយើងគួរតនាំគ្នានឹងមកគោរពប្រតិបត្តិឲ្យក្ក្រឹតក្ក្រែងហើយសូមអំពាវនាវដល់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យគ្រប់ទីកន្លែងនឹងជួយដឹកនាំទាំងមន្ត្រីរាជការដឹកនាំបុគ្គលិកស្ថាប័នរបស់ខ្លួនតុបតែងកន្លែងសម្អាតសម្អាតកន្លែងការិយាល័យទីតាំងដូចជាសាលារៀននៃចម្ដាំក៏ដឹកនាំសិស្សនឹងឯងឲ្យនាំគ្នាចេះដឹងយល់ពីអត្តន័យបុណ្យនឹងហើយឆ្លៀតពេលឆ្លៀតឱកាសនាំគ្នាមកធ្វើសូមអំពាវនាវដល់ចាស់ចាស់ទាំងអស់ដឹកនាំកូនចៅឲ្យយល់ពីកម្មវិធីបុណ្យនេះនឹងនាំគ្នាធ្វើប្ររូបឡើងដើម្បីថែរក្សាកេរតំណែលមរតកវប្បធម៌និងអត្តសញ្ញាណជាតិរបស់យើងឲ្យរុងរឿងផងហើយវាបង្ហាញឲ្យឃើញអរិយធម៌យើងនឹងវានៅតែមានជីវិតរស់ឡើងស្រាក់ស្រាំផងវាបង្ហាញឲ្យឃើញភាពជឿនលឿននៃប្រទេសយើងផងហើយមិនមែនថាយើងគោរពបតិបត្តិតាមអាវ៉ាតឬក៏ធ្វើតាមកិច្ចកម្មវិធីនឹងវាទៅជាចាស់កម្រិលវាទៅជារួញថយអត់មានទេសូម្បីយើងទទួលយកវប្បធម៌ថ្មីថ្មីពីបរទេសមកក៏វប្បធម៌នឹងចាស់កម្រិលសម្រាប់ប្រទេសគេដែរដូច្នេះហើយយើងឃើញថាសប្តាហ៍ថ្ងៃនេះសិស្សពុទ្ធសាសនាដែលផ្សាយទៅប្រទេសផ្សេងផ្សេងក្នុងអាមេរិកក្នុងញូហ្សេឡង់ក្នុងសហគមន៍អឺរ៉ុបអីយើងឃើញថាកំពុងតែមានការចាប់អារម្មណ៍ពីប្រទេសគេកសាងវត្តរីកចម្រើនហើយប្រទេសគេក៏បានបែរមកសិក្សាពុទ្ធសាសនានិងចូលរៀនបើមានសាលាវិបស្សនាសមាធិគឺជនជាតិបរទេសចូលក្ក្រឹកក្ក្រែងហើយក៏មានការចូលកាន់ពុទ្ធសាសនាយ៉ាងច្រើនដែរយើងឃើញថាអញ្ចឹងមានការចាប់អារម្មណ៍ពីបរទេសនិងច្រើនដូច្នេះក្នុងនាមជាពុទ្ធសាសនិកជនទាំងប្រសង់ទាំងគ្រហស្ថគប្បីតបតែងវត្តអារាមរៀបចំបោះសម្អាតលើកតម្កើងតម្លើងពុទ្ធគុណធម្មគុណសង្ឃគុណពុទ្ធសាសនាឲ្យក្កឹកក៏ប៉ុន្តែអ្វីអ្វីសពបែបយ៉ាងដើម្បីប្រព្រឹត្តទៅបានរលូនតលតែសហការគ្នារវាងប្រសង់និងរវាងប្រសក់អាត្មាឧបមាមើលថាឧបមាដូចជានៅក្នុងភូមិឃុំស្រុកមានពិធីទាំងហែមៀកកបូជាបើសិនជាពិធីទាំងហែនឹងក្កឹកក្ក្រែងមានបច្ច័យអតិកាវត្តប្រមេគុណអនុគុណកំពុងតែហែរួមនឹងបរិស័ទរាប់រយរាប់ពាន់អ្នកក្នុងនោះបើសិនជាមានមន្ត្រីរាជការថ្នាក់ដឹកនាំដូចជាឃុំមេឃុំចៅសង្កាត់មេភូមិមេស្រុកនៅក្នុងទីនោះដែរជាអ្នកនាំក្បាលជួរវងនៃពុទ្ធបរិស័ទទៅយើងឃើញសភាពនឹងកាន់តែក្កឹកក្ក្រែងហាក់ដូចជាបង្ហាញថាពុទ្ធបរិស័ទទាំងអស់កំពុងតែដើរតាមការដឹកនាំរបស់លោកមេភូមិរបស់លោកមេឃុំរបស់មន្ត្រីរាជការនឹងដែលមានការសហការយ៉ាងជិតស្និទ្ធជាមួយនឹងព្រះសង្ឃដូច្នេះប្រទេសតលតែមានកង់ពីរកង់មួយខាងអាណាចក្រកង់មួយខាងពុទ្ធចក្រប្រទេសវិលកង់ទាំងពីរទើបវាទៅមុខបានស្រួលបើវិលតែមួយខាងក៏វាទៅមិនល្អយ៉ាងណាមិញប្រជាជនក្នុងប្រទេសកម្ពុជានឹងគឺពឹងផ្អែកមួយផ្នែកទៅលើសាសនាដូចជាជំនឿសាសនាផ្សេងផ្សេងយើងឃើញថាងាយហៅមនុស្សណាចង់ទូងស្គរចង់ដាក់ប្រូក្រាមប្រកបប្រកាសមនុស្សមកក្កឹកក្ក្រែងដូច្នេះអ្នកគ្រប់គ្រងក៏យើងនឹងអាចមានទំនាក់ទំនងល្អជាមួយនឹងសាសនានេះដើម្បីក្នុងការដឹកនាំមនុស្សក៏ជាការងាយស្រួលដែរគឺដឹកនាំធ្វើអំពើល្អគឺអត់មានអីខុសច្បាប់អត់មានអីឆ្គាំឆ្គងទេឲ្យតែដឹកនាំក្នុងផ្លូវបុណ្យកុសលអញ្ចឹងបានថាបើមានទំនាក់ទំនងគ្នាសហការយ៉ាងជិតស្និទ្ធ
ជាមួយនឹងអាញាធរដែនដីអាណាចក្រព្រមទាំងពុទ្ធចក្រនេះធ្វើឲ្យប្រទេសកម្ពុជានិងពុទ្ធសាសនានិងប្រជាជននឹងកាន់តែមានភាពកក់ក្ដៅកាន់តែរុងរឿងរីកចម្រើនហើយនាំគ្នាសូត្រប្រពបត្តិបត្តិទៅតាមម៉ោងតាមពេលដែលខ្លួនមានសមត្ថភាពទៅអ្នកខ្លះនៅបានត្រឹមម៉ោង7 8 9 10មកដល់12ដល់10អីក៏នៅបានប្រមាណក៏ប៉ុណ្ណឹងទៅដើម្បីឲ្យឃើញថាខ្មែរយើងមានការសស្រាក់សស្រាំលើកតម្កើងតម្លើងនៅអត្តសញ្ញាណព្រលឹងជាតិរបស់ខ្លួនយើងឲ្យនៅទៅរស់កុំឲ្យយើងស្លាប់ព្រលឹងបាត់ក៏ស្លាប់ព្រលឹងបាត់ប្រៀបដូចយើងជាមនុស្សស្លាប់ដែរអញ្ចឹងជាកិច្ចតួនាទីកតបកិច្ចរបស់យើងគឺមានច្រើនណាស់គឺមានទាំងប្រសង់មានទាំងប្រសក់ខាងប្រសក់អាចារ្យគណៈកម្មការវត្តពុទ្ធបរិស័ទមន្ត្រីរាជការពីព្រោះថាច្បាប់យើងបានឲ្យឈប់សម្រាកហើយគួរតែឆ្លៀតពេលនេះយ៉ាងហោចមួយឆ្នាំមួយដងដើម្បីបំពេញកិច្ចការនេះធ្វើឲ្យយើងកាន់តែមានភាពរុងរឿងរីកចម្រើនតទៅទៀតប្រគុណជាអង្គម្ចាស់មិនតែប៉ុណ្ណោះទៀតសោតនៅក្នុងកម្មវិធីសម្ដែងបឋមទេសនាក្នុងបុណ្យនឹងជួនកាលយើងអាចសួរនាំសាកិច្ឆាឲ្យប្រសង់នឹងទេសនាអាចពន្យល់ធម៌អប់រំអំពីសេចក្តីថ្លៃថ្នូរសម្ដាប់ធ្នាប់រស់នៅផ្សេងផ្សេងក្នុងសង្គមឲ្យជ្រាបទៅដល់ពុទ្ធបរិស័ទកាន់តែមានភាពនិងរីកចម្រើនជាពិសេសក្មេងៗក៏បានយល់ដឹងពីច្បាប់ទម្លាប់គោរពបប្រតិបត្តិឲ្យល្អជាមនុស្សល្អសម្រាប់សង្គមទៅធ្វើឲ្យសង្គមជាតិយើងក៏វាកាន់តែមានមនុស្សចេះមនុស្សដឹងនិងមនុស្សល្អកាន់តែច្រើនទៅរីកចម្រើនអញ្ចឹងដែរទូលព្រះបង្គំខ្ញុំបករណាមិនអាចរៀបរាប់បំពេញសេចក្តីនេះឲ្យអស់សពគ្រប់បាននោះទេហើយម្យ៉ាងទៀតយល់ឃើញថាព្រះដែលជាព្រះគុណព្រះគ្រូព្រះមហាថែដ៏មានព្រះជន្មក៏មានកតបកិច្ចយ៉ាងសំខាន់នៅក្នុងការដឹកនាំពុទ្ធបរិស័ទជាពិសេសនៅក្នុងរាជធានីភ្នំពេញទាំងមូលក៏ដូចជាទូទាំងប្រទេសកម្ពុជាដែរសូមរតនាព្រះមេត្តាបញ្ចេញនៅអនុសាសឬក៏ព្រះអាវាទដ៏ល្អល្អខ្លះខ្លះដើម្បីណែនាំដល់ពុទ្ធបរិស័ទនៅក្នុងប្រទេសកម្ពុជាក្តីរាជធានីភ្នំពេញនេះក្តីគ្រប់វត្តអារាមដើម្បីគោរពបប្រតិបត្តិតាមអនុវត្តទៅតាមការណែនាំព្រះអាវាទដ៏ល្អនិងអនុសាសន៍នៅក្នុងខ្លឹមសារនៃការរៀបចំកម្មវិធីបុណ្យនេះឲ្យកាន់តែមានសភាពថ្លៃថ្នូរនិងឧត្តមឧត្តមឡើងទៀតនោះក៏សូមរតនាព្រះមហាថែជួយបំពេញសេចក្តីនេះសូមនិមន្តជ្រាបជ្រាបសាធុអរគុណចំពោះព្រះអនុថែក្នុងចាស់តាមពិតព្រះថែប្អូនបានរៀបរាប់មកណាពុទ្ធបរិស័ទអ្នកស្ដាប់ហ្នឹងគួរជ្រះថ្លាតាមសេចក្តីហ្នឹងហើយតែខ្ញុំកណាតភភាពជាមួយនឹងមន្ត្រីសង្ឃជាមួយនឹងញាតិញោមឯកឧត្តមលោកជំទាវពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងអស់ក៏ធ្លាប់បានប្រជុំប្រស្រ័យតាក់ទងគ្នាថាចង់ធ្វើមេឃកបោជាវិសាកបោជាក្នុងពេលធ្វើម្ដងហ្នឹងគឺនិយាយទៅសម្រាប់ជាតិរបស់យើងទាំងមូលប្រពនៅត្រង់កន្លែងសក្យមុនីចេតីជាមហាចេតីដ៏ធំណាស់ដែលបញ្ចុះនៅព្រះបរមសារីរិកធាតុរបស់ព្រះជិនស្រីឆ្នាំដែលអិសរជនថ្នាក់ដឹកនាំមានព្រះមហាក្សត្រឬក៏ប្រធានព្រឹទ្ធសភារដ្ឋសភាឬក៏រាជរដ្ឋាភិបាលដែលមានសម្ដេចនាយករដ្ឋមន្ត្រីជាប្រមុខនឹងតែងតែទៅប្រពសម្រាប់ជាតិយើងទាំងមូលប៉ុន្តែនេះសម្រាប់គ្រប់វត្តអារាមជាង 4,000 វត្តក្នុងព្រះរាជាណាចក្រកម្ពុជាប៉ុន្តែបើនិយាយបំប្រួញមករាជធានីខេត្តមាន25ហ្នឹងបើសណ្ឋាជាយើងអាចធ្វើបានណាហ្នឹងព្រោះកិច្ចការនេះធំសម្រាប់គណៈសង្ឃទាំងមូលយើងធ្វើសម្រាប់ជាតិយើងទាំងមូលនោះជាទូននីតិរបស់រាជរដ្ឋាភិបាលនិងការចូលរួមរបស់ថ្នាក់ដឹកនាំប៉ុន្តែ
នៅក្នុងរាជធានីខេត្តដូចជានៅក្នុងរាជធានីភ្នំពេញយើងអញ្ចឹងមានព្រះអនុគុណឬក៏មន្ត្រីសង្ឃប្រសង់ដែលគោរពស្រឡាញ់ចំពោះពុទ្ធសាសនានឹងទាំងខ្លួនខ្ញុំកណាត់អាភិបផ្ទាល់នឹងតែងតែមានគោលបំណងចង់ថាធ្វើវិសាខបូជានឹងទូទាំងរាជធានីនឹងហែណាបតិស័នដូចជាសក្តិមនីចេតីចាស់ឬក៏វត្តភ្នំឬក៏ផ្លូវមួយជុំអីក៏វាមិនបានជុំធំនឹងឲ្យវាផ្លូវត្រង់ណាដែលហែទៅនោះទាំង12ខណ្ឌនឹងគឺដើម្បីធ្វើម៉េចឲ្យមានភាពកឹកកក្រេងហើយមិនត្រឹមតែប៉ុណ្ណោះទេនឹងតែចង់និយាយថាឲ្យសទ្ធារបស់ពុទ្ធបរិស័ទនឹងបានអញ្ជើញទៅហែក្តីមិនបានអញ្ជើញទៅហែក្តីនឹងនៅតាំងមុខផ្ទះនឹងគឺមានតាំងណាជាសក្ការៈបើមានព្រះពុទ្ធរូបអីដាក់នៅខាងមុខផ្ទះនឹងមានធុងទឹកតិលទឹកអីហ្នឹងណាដាក់ដើម្បីសិរីសួស្តីណាការបូជាជាការសម្ដែងនឹករលឹកឃើញដល់គុណព្រះសម្មាសម្ពុទ្ធហើយដោយព្រះអនុថែបានរៀបរាប់អញ្ចឹងរាជរដ្ឋាភិបាលយើងនោះបានឲ្យឈប់សម្រាកនៅថ្ងៃហ្នឹងអញ្ចឹងឃើញថាมันប៉ះពាល់ដល់ចរាចរអីទេណាពេលថ្ងៃរសៀលម៉ោង2ម៉ោង3នៃថ្ងៃ15កើតខែមិញហ្នឹងកណានឹងវិសាខបូជានឹងមានគោលបំណងចង់ធ្វើអញ្ចឹងណានឹងប៉ុន្តែគ្រាន់តែថាការប្រព្រឹត្តធ្វើអនុវត្តនោះมันទាន់បានប្រព្រឹត្តទៅល្អប្រសើរព្រោះកាលណាបើសិនជាយើងចាប់ដើមធ្វើតាល់តែយើងមានការជួបជុំរវាងមន្ត្រីសង្ឃនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ហើយប្រាប់ដល់ពុទ្ធបរិស័ទនឹងឲ្យបានមុនមួយខែពីរខែអីចឹងឲ្យវាទលំទលាយទៅពុទ្ធបរិស័ទនឹងចូលរួមជៀសវាងការមិនដឹងណាដូចជាប៉ះពាល់ដល់ការធ្វើដំណើរឬក៏សម្ដាប់ធ្នាប់សាធារណៈអីចឹងណានឹងអញ្ចឹងកម្មវិធីយើងនឹងចង់បានណានឹងកណាអញ្ចឹងសង្ឃឹមថាពេលវេលាទៅមុខទៅមុខទៀតហើយយើងមានឱកាសយើងនឹងបានធ្វើពិធីមាឃបូជាក្តីវិសាខបូជាក្តីហ្នឹងគឺប្រកបនៅក្នុងរាជធានីភ្នំពេញក្តីឬតាមខេត្តនីមួយនីមួយក្តីហ្នឹងគឺចង់បានធ្វើឲ្យគ្រឹកគ្រឹកក្រែងស័កសមជាពុទ្ធមេមកជនពុទ្ធបរិស័ទគោរពរាប់អានចំពោះព្រះពុទ្ធសាសនាកណ្ដាលម្ចាស់នឹងអញ្ចឹងសូមទូលថ្វាយនិងប្រគេនជូនសម្រាប់សម្ដេចគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវពុទ្ធបរិស័ទស្រីប្រុសទាំងអស់ជាពិសេសគឺលោកគ្រូអ្នកគ្រូនឹងជួយណែនាំគ្មួយគ្មួយសិស្សានុសិស្សយុវជនយុវតីឲ្យបានស្គាល់អំពីតម្លៃវប្បធម៌ជាតិរបស់យើងណាហើយបានចូលរួមបំពេញបុណ្យកុសលបង្កើតនូវធម៌សាមគ្គីរវាងជាតិយើងណានឹងឲ្យជាមួយនឹងបរទេសទាំងអស់ដែលមករស់នៅឬក៏បំពេញបេសកកម្មក្នុងប្រទេសយើងបានឃើញការរួមរំសាមគ្គីរបស់យើងក្នុងការបំពេញនៅសេចក្តីល្អគឺបុណ្យកុសលថ្ងៃមេឃបូជាក្តីវិសាខបូជាក្តីឬក៏ពិធីបុណ្យផ្សេងផ្សេងនឹងដែលជាអត្តសញ្ញាណជាតិរបស់យើងទាំងអស់គ្នានឹងដូច្នេះពធទេសនាដែលទូលប្រមគុំខ្ញុំគណៈអាភិបទាំងពីរអង្គបានរដ្ឋនីមកសម្ដែងរបៀបបច្ឆាវិសាជនីក្រេ2ណានៅក្នុងវេលាគ្រានេះសំគួរទៅតាមកាលវេលានៃពធទេសនាមុនបញ្ចប់សូមលើកឡើងនៅកងការមហាកុសលទាំងអស់នេះថ្វាយចំពោះព្រះវិញ្ញាណកហានអតីតសម្ដេចព្រះសង្ឃរាជគ្រប់ជំនាន់ព្រះវិញ្ញាណកហានអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីសូមត្រេកអរអនុមោទនានៅចំណែកប៉ុននេះនិងវិញ្ញាណកហានពុបបរោះពុបបការីជនទាំងអស់ដែលបានកសាង
ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទុកសម្រាប់កូនចៅជំនាន់ក្រោយនេះសូមត្រេកអរអនុមោទនានៅប៉ុននេះមួយចំណែកបានត្រេកអរហើយសូមបានទៅបដិសន្ធិនៅក្នុងព្រះបរមសុខនិងសុខតិភពបានសុខហើយសូមឲ្យសុខជាប្រយោជន៍ភាពហើយកុំងើយអន្តរាគក្រោយថ្វាយពរជ័យចំពោះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីជួនចំពោះថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជានិងពុទ្ធបរិស័ទថ្វាយចំពោះសម្តេចមហាសង្ឃរាជព្រះសង្ឃគ្រប់ព្រះអង្គពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសសូមបានសំប្រកបតែសេចក្តីសុខចម្រើនគឺសេចក្តីសុខសន្តិភាពជានិច្ចនិរន្តរ៍ប្រកបបានដោយមង្គលផលទាំង4គឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិដ៏ល្អទាំង3ប្រការមនុស្សទេវតាព្រះនិព្វានបើអស់លោកអ្នកប្រាថ្នានូវសម្បត្តិណាពួនណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាអាយ៉ាងសង្ឃេបេណសម្មតាពុទ្ធទេសនាដែលទូលព្រះបង្គំខ្ញុំកណាតមកភិបានរតនាមកសម្ដែងនៅក្នុងវេលាគ្រានេះសំគូតាមកាលវេលាតែប៉ុណ្ណេះឯងអើយ